កីភ័យឆាប់ឆេះយ៉ាងសន្ធោសន្ធៅបានបង្កឲ្យមនុស្សយ៉ាងហោចណាស់ចំនួន40នាក់បានស្លាប់នៅក្នុងពន្ធនាគារមួយកន្លែងដែលស្ថិតនៅក្នុងខេត្តបានធីនភាកណ្ដាលប្រទេសឥណ្ឌូនេស៊ីនៅពេលរំលងអត្រាឈិនចោថ្ងៃពុតិទី8ខែកញ្ញាឆ្នាំ2021នេះនេះបាទតាមការដកស្រង់ប្រភពចេញពីមន្ត្រីក្នុងដប័នដោយសារប៉ាដាមីនអាមេរិក CNN ប្រចាំនៅប្រទេសឥណ្ឌូនេស៊ីក្រោយហេតុការណ៍អគីភ័យផ្ទុះឡើងអ្នកស្ថិតនៅក្នុងពន្ធនាគារនៅទីក្រុងតាំងការ៉ាំងរបស់ខេត្តខាងលើនេះត្រូវបានជម្លៀស យ៉ាងតន្តហានហើយសម្រាប់ចំនួនអ្នករងរបូរបស់វិញនោះគឺមិនទាន់មានការបញ្ជាក់នោះឡើយមន្ត្រីពន្ធនាគារខាងលើបានប្រាប់ CNN ថាការឆាប់ឆេះបានកើតមានឡើងកាលពីវេលាម៉ោង1:50នាទីរំលងអធ្រាត្រចេញពីក្នុងប្លុក C នៃបន្ទប់ Class A របស់ពន្ធនាគារតังกរ៉ាំងគបិជ្ជៈផងដែរថាបើតាមអញ្ញាធិការគ្រប់ក្រមពន្ធនាគារឥណ្ឌូនេស៊ីខាងលើនេះចំនួនមនុស្សស្លាប់នៅពេលនេះគឺ40នាក់ហើយទួលេខបន្ថែមអាចនឹងត្រូវបានប្រកាសចេញនៅពេលខាងមុខទៀតខណៈដែលអ្នករងរបូត្រូវបាន ជញ្ជូនទៅកាន់មន្ទីរពេទ្យហើយដោយឡែកសម្រាប់មូលហេតុនៃការឆាប់ឆេះវិញគឺมันទាន់មានការបញ្ជាក់នោះឡើយកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ